รัวtôiจำนวนปีดำใบจำนวนไม่เรียนสมัยบ่เยิงจังดำใบบังการกันซ้อมเมียนเนี่ยต้องหลับแบบนั้นตายยังไกลเพื่อเดิมเด็กจ้าจำนองเนี่ยเอาคนชราจังดำใบบังการกันซ้อมเมียนเนี่ยนักต้องหลับแบบนั้นคือยังไกลปลาจำนองเนี่ยตาปีนั้นเรียนสัมผัสนักน้องกับแพทย์มือหน้าจังต่อแต่เยอะตัวศึกษาการทำเรียนสันแล้วในครูสมศรียังเหมือนเนี้ยทำใบอันขังกล่าวมวยเขี้ยมเติมอุติหอขังเลยยังเคยแท้และบาตีมวยเบียดดำใบจิตแน่ดำใบนะก็พลื้สว่างเชียกันเศร้าเหม็นแน่และบาตีปีเปียเลยจิตแน่เลยปูเชียกันเศร้าเหม็นแน่และบาตีใบเปียปลัวจิตแน่ปลัวคาจมือสวดเชียกันเศร้าเหม็นแน่แต่บาตีบ้วนเปียดอกบอจิตแน่ดอกบอจิตตาขยมชนะนี้แต่ตัวบ้านพอฉลาดนะเชียกันเศร้าเหม็นแน่แต่บ้านแต่บ้วนขังเลยนี่บรรเจิดแท้ในขนมและบ้านจับปีแน่เตอคือเชียกันเศร้าเหม็นแน่คือเจียเปียจำนองสำหรับปลาขนมกันเศร้าเปียโดยเคลียร์ดำใบบังการกันเศร้าเหม็นแน่ในขนมและบ้านจำนองแน่เมียนชนะโดยเชียขนมกระไรเลือกรามจำปัวเจียมวยดำใบได้ตรังในปีปลัวอัมปีแข้งจัดไปกระไรหมกดอยปีจำนองชนอบหรือชนอบดมได้ให้ถ่ายชนอบได้ชนอบเมียนเอาไว้คลาให้เมียนตัวในตีดมได้คลาก็ชนอบจองโจปีนัดอุติหอเรื่องราวนี้การลางอยู่haiตาจำนวนใบจังปีนี้คือในกรุงราชจังปีสิบเพอร์โก้มีนาสิบเพอร์กงศึกษาบ่อยในจำนายกุยนี้เตี้ยคือในกรุงเป็นไทยมีกล่าวจังแล้วยังกระไรมาเมื่อการอุติหอนั่นแหละกระเทียนนี่แต่เราเคลียร์จังอุติหอที่มุ้ยก็ทาขยมเตอเรียนใบอนาคตหรือสร้างแล้วก้นมือเคลียร์ขยมเตอเรียนจอบจมวยในอนาคตหรือสร้างโดยสร้างแต่เปียใบดาวจ้าโดยสร้างแต่เปียน้ำđầm bay chắc đập bay thì họ thì bay nhưng mà mở bên đó miếng mơ siêu phơi không pan là lại chắc ông mà mở tá phía siêu phơi nè cho tơ nắng pan là lại để sao bị ai đái cha đó sao tại phía việc nồng lấy những cái này mà mở thì họ thì bay quay nhóm mình ban một riêng bị pro nhóm mình số luôn chắc nhưng mơ thiệt nhóm mình ban một riêng sau miếng cái dân thơ tài chúng co tay chẹt thơ tài miếng bịa chít nhé bông chỉ mồi nướng nhé bông nâng cần sau miếng nâng bông nâng sau bên miếng tập dân ai chặt tục hai chỉ cần sau miếng nhẹ bàn rồi thì họ bảo dân chẳng tầm bầy ní chít nhé anaconda ní vía cứ chỉ niềm chắc những thanh tha tầm bầy anaconda ní vía ai chặt tục hai chỉ cần sau miếng nhẹ bàn để sao việc hàng cày vía bàn ta tôn nhật tê chia chỉ niềm bàn là lại ní có chỉ niềm đấy thầm chắc tập việc không ní ai ta chia cần sau miếng nhẹ bàn chắc ta ai làm việc luôn bàn nó đôi mình đây tới đại học háจำนองเนี่ยหรือก็เนี่ยน้องเนี่ยคือเชียเปียจำนองสำหรับปลาน้องกันซ้อมเปียหรือเคลียบบังคับกันซ้อมมีนเนี่ยนึกน้องหรือเปล่าแล้วโอ้แต่งอเคลียกันเลยมาเมื่อชอบเคลียจังเนี่ยครูแล้วอุติหอมาไปโดยเคลียจังอุติหอแต่ว่านี่คือในครูดาวเจนปีสิบหกปงบอกเป็นโดยเคลียนะแล้วยังเมื่ออุติหอตีมวยก้อนปลาขยมปราสาทนี้ก็สร้างมนปราสาทองโกบอดจังก้อนเคยทาเคลียเนี่ยก้อนปลาขยมปราสาทนี้ก็สร้างมนปราสาทโกบอดจอบเคลียแต่ซาปีไอจ้าไงนี่คือยังใหญ่จะโตตัวนั้นกับชอบบอกให้ต่อจังจับเนี่ยแต่ซาตาเปียเปียแห่แล้วยังมาเมื่อที่เขาตีไปแหวนเที่ยวบอกตีนี้ดำไปปราบเรื่องปัดน้อยต่อหลงจังเคลียร์ได้เที่ยวบอกตีนี้ปราบเรื่องปัดน้อยลงจับเนี่ยแต่ซาปีไอ้ได้จ้าดำไปแล้วยังอะไรมาเมื่อโอเคตีไปโลกหนึ่งเมียนสกปรกอ๋อโลกขบจุกนะบ่าใบจังเคลียร์โลกหนึ่งเมียนสกปรกอ๋อของhaiของปีถ้าชอบมาการเคลียร์โลกขบจุกอะไรนั่นแต่ซาปีไอ้ได้จ้าจังแล้วยังอะไรมาเมื่อถึงเคลียร์จังเคลียร์ทางมงเนี่ยก็ปรับขยมนี้คือยังจัดตุกท้าเชียเคลียร์ที่แมนโอ๊ตได้ในกรุ๊ปเราไม่เคลียร์ที่แมนเชียเคลียร์ที่มวยหรือก็ยังหาวท้าเคลียร์จบองเจ้าดอกเปย์ประสาทนี้ก็สร้างมนประสาทของโกบอสเคลียร์ที่แมนได้จ้ะเคลียร์ที่ปีจังเคลียร์ที่ปีคือเคลียร์คือก็ยังหาวมวยเชียท้าเชียเคลียร์รถรนอกนักการเคลียร์รนอกที่ปลาลำใบไอออดเคลียร์รนอกนะแล้วในกลุ่มรามจังจังต่างๆเนี่ยจังเคลียร์นอตได้เบี้ยเมียนตัวเนี่ยตีมวยคือบ่มเป็นอันไหนเอาเคลียร์เฉพาะเนี่ยเอาการทำเมียนไหนเฉพาะล้อเฉียงหมดโอ้ที่เขาถ้าบอกเนี่ยเคลียร์นอตนี่ยังได้ทางก็ปราบยำถ้าปราบไปเรื่องไหนเอาดังนี้ต่อจ้าจังเคลียร์นอตนี่คือเมียนตัวเนี่ยตีสำคัญนะให้ชอบเคลียร์นี่เปียทานี่ปลาเนื้อทางนกเคลียร์นอตนี่คือทำไมบอกการเคลียร์นอตเนี่ยบอสสัญญาเมียนเปียทานี่เมียนชอบเคลียร์ได้คือยังไอ้ประกาศเคลียร์นอตผ่านเตะคือยังบ้านแต่เคลียร์เอาก็ปราบยำมาดังปราบไปไอ้นุเตะโดยเคลียร์ครั้งนี้จังเนี่ยnhau một tí này đầm bay pram đường bắt đó là lâu chẳng biết ha đầm bay ní việc cứ chỉ snap clear đầm bay cái này đầm bay bằng cát clear nó pram đường bắt đó là lâu tay bằng hai dòng pí bằng nòn snap clear tay bằng hai dòng pí bằng nón ha nhau một tí ní cứ đầm bay pram đường bắt đó là lâu đừng miên sắp thêm ở và lâu không chụp ở đây chẳng biết bao nè
គឺវាបង្ហាញឲ្យឃើញអំពីវាបង្កើតបានស្ដាប់ clear លោកជប់បរិយលើខាងក្រោយនេះហើយបង្ហាញអំពីលក្ខខណ្ឌបើសិនជាយើងចង់រៀនបកាយយើងត្រូវខំសិក្សារៀនសូត្រចា៎ជំរាបសួរលោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាថ្ងៃនេះខ្ញុំឡើងដំណើរឲ្យក្រុមទី1ដោយបង្កើតល្បះដោយប្រើឈ្នាប់ឬក៏តើឯងចង់ទិញស្បែកជើងឬក៏ទិញខោអាវតើពួកយើងគួរតែទៅខេត្តក៏ដេកផ្ទះឬក៏ដេកផ្ទះខ្ញុំថាទាំងអស់គ្នាខ្ញុំបាទកើតឧទាហរណ៍មួយព្រមទាំងនៅក្នុងថ្នាក់រៀនមានសិស្សសិស្សព្រមទាំងលោកគ្រូអ្នកគ្រូពាក្យព្រមទាំងស្ថិតនៅឆ្នប់ចងដែលជាឆ្នប់ការបូកចូលគ្នាnghiệp lên ạ ក្រុមបន្តជំរាបសួរអ្នកគ្រូលោកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាខ្ញុំបានមកបកស្រាយនៅគ្រាប្រយោគទាំងពីរខាងលើជាងឲ្យខ្ញុំមកទីនេះដើម្បីមកយកសៀវភៅពីពួកគេនាំគ្នារៀនដើម្បីទទួលបានលទ្ធផលល្អសម្រាប់ប្រចាំខែនេះពាក្យដើម្បីគឺជាឆ្នាប់clear សម្រាប់ចងជាប់តំណែងតំណងរវាង clear និង clear ចុងក្រោយសូមអរគុណដល់លោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាជំរាបសួរអ្នកគ្រូនិងសួស្តីមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំឡើងមកបកស្រាយអំពីការតែងល្បះដោយប្រើធ្នាប់របស់ឆ្មាទាំងនេះជាឆ្មារបស់សុកហេងរបស់គឺជាធ្នាក់របស់សុកហេងអរគុណពួកខ្ញុំជាដំបូងនេះខ្ញុំសូមគោរពជ្រាបសួរដល់លោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់ខ្ញុំតំណាងឲ្យក្រុមបានមកធ្វើការបកស្រាយទៅដើម្បីតែល្បះដោយប្រើធ្នាក់ជូនពួកយើងបានធ្វើម្ហូបជូនអ្នកមានកុនពាក្យជូនគឺជាចំណងធ្នាក់ដែលធ្វើឲ្យល្បះយើងកាន់តែមានដែលធ្វើឲ្យល្បះយើងកាន់តែមានន័យសូមជម្រាបសួរលោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាថ្ងៃនេះខ្ញុំឡើងនិយាយអំពីការប្រើពាក្យក្រៅដែលជាចំណងធ្នាប់ហើយទី1ធីតាអង្គុយក្រៅថ្នាក់អញ្ចឹងពាក្យក្រៅគឺជាចំណងធ្នាក់ដែលប្រាប់អំពីដើម្បីបង្កើតធ្នាក់នៅក្នុងល្បះហើយសំនិយាយរឿងព័ត៌មានក្រៅប្រទេសហើយពាក្យក្រៅគឺជាពាក្យជាចំណងធ្នាក់ដូចគ្នាហើយចាំចំណងធ្នាក់នោះយើងប្រើដើម្បីបង្កើតធ្នាក់នៅក្នុងល្បះចាចុងក្រោយខ្ញុំសូមអរគុណលោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ទាំងអស់គ្នាដែលបានស្ដាប់អញ្ចឹងពាក្យព្រមទាំងនេះវាគឺជាចំណងឯងចាជាចំណងឆ្នប់ចងណាឆ្នប់ចងដែលបង្ហាញតាក់ទងទៅនឹងការបូកបញ្ចូលគ្នានាងហៅខ្ញុំមកទីនេះដើម្បីមកយកសៀវភៅអញ្ចឹងពាក្យដើម្បីនៅកន្លែងនេះដើរតួនាទីជាអីជាឆ្នប់ clear តែបង្ហាញពីអីដែរបង្ហាញអំពីបំណងដែលនាងហៅខ្ញុំមកទីនេះអញ្ចឹងអានេះដូចតែគ្នាណាប្រាប់ពាក្យដើម្បីដូចគ្នាអញ្ចឹងបង្ហាញពីបំណងដែលពួកយើងនាំគ្នាមករៀននេះគឺដើម្បីទទួលបានលទ្ធផលល្អប្រចាំខែនេះឥឡូវយើងមើលមួយទៀតឆ្មាទាំងនេះជាឆ្មារបស់សុកហេងអញ្ចឹងរបស់នេះគឺជាអីដែរចាគឺជាចំណងធ្នាក់តែបង្ហាញគេម្ចាស់កម្មសិទ្ធិរបស់សុកហេងឥឡូវយើងមើលល្បះមួយនេះវិញ
ពួកយើងបានធ្វើម្ហូបជូនអ្នកមានកូនអញ្ចឹងជូននេះគឺជាអីដែរចាគឺជាចំណងធ្នាក់ឬក៏ធ្នាក់ដែលបង្ហាញតើតើណៃគេដែរបង្ហាញអំពីកម្មបត្តិមិនតល់របស់នាមមានន័យថាជូននេះគឺយើងជាអ្នកធ្វើអំពើប៉ុន្តែលទ្ធផលទទួលបានគឺអ្នកមានកូនអញ្ចឹងវាគឺជាចំណងធ្នាក់แล้วយើងកន្លែងមកមើលប្រយោគនេះវិញតើអាយចង់ទៅទិញស្បែកជើងឬក៏ទិញខោខោអាវអញ្ចឹងពាក់ឬក៏នេះគឺជាអីគឺជាឆ្នប់អីចាគឺជាឆ្នប់ចងដែលបង្ហាញពីអីគេដែរការបំបែកគ្នាឬក៏ការផ្ដល់ជាជំរឿពីរឲ្យគាត់ជ្រើរើអញ្ចឹងខាងក្នុងនេះដូចគ្នាអ្នកគ្រប់យល់ទេឥឡូវយើងកន្លែងមកមើលប្រយោគនេះវិញម្ដងគេដែរអង្គុយក្រៅថ្នាក់អញ្ចឹងពាក្យការនេះគឺជាអីចាគឺជាចំណងធ្នាក់ឬក៏ធ្នាក់អញ្ចឹងបង្ហាញគេបង្ហាញអំពីទីកន្លែងនៅខាងក្រៅថ្នាក់អានេះនៅខាងក្រៅប្រទេសឥឡូវយើងកន្លែងមកមើលប្រយោគនេះវិញខ្ញុំកំពុងធ្វើដំណើរទៅលេងប្រាសាទអង្គរវត្តជាមួយគ្រួសារអញ្ចឹងពាក្យជាមួយនេះគឺជាអីគឺជាអ្នកបង្ហាញពីអីដែរបង្ហាញពីស្ថានភាពរបស់យើងឥឡូវហ្នឹងគឺយើងធ្វើដំណើរទៅលេងអង្គរវត្តជាមួយនឹងគ្រួសារឥឡូវយើងមកមើលប្រយោគនេះវិញសុខធីនៅក្របអានខ្ញុំទោះបីខ្ញុំក្រីក្រក៏ដោយអញ្ចឹងពាក្យទោះបីនេះគឺជាអីចាគឺជាឆ្នប់ឃ្លាពួកយើងធ្លាប់លេងល្បែងសិក្សាដំឡូងក្តៅអត់ឥឡូវអានេះគឺហត់តគ្នាអ្នកគ្រូរាប់ដល់គឺជាដំឡូងក្តៅយើងអាចកាន់ចំដៃណាអញ្ចឹងអ្នកគ្រូរាប់ដល់5ប្រសិនបើកណ្ដាលនេះនៅលើដៃអ្នកណាអ្នកហ្នឹងត្រូវស្រាយកៅស៊ូនេះឲ្យមើលទៅលើថាមានសំណួរអ្វីសួរនៅប៉ុន្តែនៅក្នុងដុំនេះមិនមែនមានតែសំណួរណាមានរង្វាន់ហ្វ្រីទៀត3 4 5ហៅថាធ្នាក់គឺជាពាក្យចំណងសម្រាប់ប្រើក្នុងកន្សោមពាក្យឬឃ្លាបង្កើតកន្សោមមានក្នុងល្បះគ្នាធ្នាក់ក្នុងល្បះអាចខករង្វាន់មួយបានអរគុណព្រៀបចាប់ដើម1 2 3 4 5តើឆ្នប់មានប្រមាណប្រភេទអ្វីខ្លះចាអ្នកគ្រូឆ្នប់មាន2ប្រភេទឆ្នប់ចងឆ្នប់ឃ្លា1 2 3 4 5រង្វាន់ស្កកន្លែងគាត់អ្នកគ្រូខ្ញុំបានរង្វាន់ស្ករគ្រាប់មួយ1 2 3 4 5ដូចនេះតែហៅថាឆ្នប់ចងហៅតែបែកខ្លួនឆ្នោតតែហៅតែឆ្នប់ចងគឺជាចំណងសម្រាប់តំណែងគ្នារវាងកបាសនិងកបាសឬរវាងធាតុផ្សេងគ្នាក្នុងកបាសហើយមួយក្នុងប្រព័ន្ធដែរចាប់ដើមពីកន្លែងកណ្ដាលនេះទៅវិញចាប់ដើម1 2 3 4 5តែហៅថាឆ្នប់ឃ្លាគឺជាចំណងសម្រាប់ទំនាក់ទំនងរវាងឃ្លានិងសម្រាប់បង្កើតឃ្លារណបឋានភាពផងច្រើនតោះនៅសល់ចាជំរាបទាំងអស់គ្នា